បាទបងប្អូននៅក្នុងក្រុមការងារសុខាតោចេញទៅទិញឡានទៀតហើយបាទហើយក្នុងស្តុកយើងក៏មាន pick up ជាច្រើនគ្រឿងផងដែរបងប្អូនណាបាទ Raptor ក៏មាន Rally ក៏មាន HLT ក៏មាន Wild Track ក៏មានបងប្អូនបាទអញ្ចឹងបងប្អូនរូឡានស្អាតមានពណ៌ច្បាស់លាស់ត្រឹមត្រូវអញ្ចឹងមកទិញនៅសុខាតោបានរៀបចំដំណើរចេញទៅហើយទីតាំងទៅទិញនេះគឺបទីមានជ័យបាទបងប្អូនណាអញ្ចឹងក្នុងស្តុកយើងក៏មានច្រើនផងដែរដូចជម្រាបរៀបរាប់ពីខាងដើមមកអញ្ចឹងបាទភ្ញៀវក៏ចូលចិត្តហៅទិញដោយសារសុខាអូតូទិញស្រួលបាទមិនបង្អាប់ទិញទៅតាមហាងឆេងនិងផែនឡានជាក់ស្ដែងបាទអញ្ចឹងគ្រប់ឡានចេញពីសុខាអូតូទៅគឺមានប្រវត្តិមានផែនបញ្ជាក់ជូនច្បាស់ច្បាស់លាស់ត្រឹមត្រូវពីការ៉ាស់ផ្ទាល់បងប្អូនណាបាទរៀបចំចេញមកហើយទិដ្ឋភាពបាទតាមដងផ្លូវបាទឥឡូវយើងចេញពីពួរមកហើយដល់អសរស្ដំបងប្អូនណាបាទអញ្ចឹងស្រូវរៀងខៀវបាទចូលមកដល់ជីក្រុងស្រីសុភ័ណ្ឌភ្លាមអត់មានទឹកទេបងប្អូនអើយបាទស្រូវងាប់អស់ហើយបាទអនុតបជាកសិករយើងមែនទែនបាទកណែអត់មានភ្លៀងបងប្អូនមើលបាទស្រូវឡើងងាប់ក៏ហមអស់បងប្អូនណាបាទស្មាតោសបងប្អូនកេះតែកេះឆេះហ្មងបាទស្រូវនេះបាទអញ្ចឹងចូលរួមសោកស្ដាយមែនទែនណាបងបាទសម្រាប់អ្នកនៅខាងប្រទេសមានជ័យនេះជីក្រុងស្រីសុភ័ណ្ឌបាទឥឡូវយើងបានដល់ទីរួមខេត្តប្រទេសមានជ័យហើយបាទរៀបចំចេញទៅណាទៅផ្ទះម្ចាស់ឡានផ្ទាល់តែម្ដងបាទបងប្អូនណាឥឡូវមកដល់ផ្ទះម្ចាស់គាត់ផ្ទាល់ហើយបាទអញ្ចឹងឡានខ្ញុំត្រូវមកទិញឯនេះគឺ Ford បងប្អូនណាបាទបាទឥឡូវបាទឲ្យគាត់ចូលផ្ទះដើម្បីយើងងាយស្រួលមើលបន្តិចបងប្អូនណាក៏ប្រៅឯផ្លូវបាទកៃឡូបងប្អូនយើងបើកមកប៉ះពីអីបាទចូលទៅក្នុងទៅងាយស្រួលមើលបងប្អូនបាទមកដល់ផ្ទះម្ចាស់គាត់ផ្ទាល់ផ្ទះប៉ុណ្ណាណៃបងប្អូនបាទនេះណាបងប្អូនឥឡូវទិញបាទណៃបងប្អូនមើលហើយត្រូវរើហើយបាទបាទអញ្ចឹងសោស៊ីន2គ្រាប់បងប្អូនណាប្រភេទ Ford XLT023គាត់ឡើងទៅ Raptor ហើយស្រាច់បាទឡាននេះគឺស្អាតខ្លាំងមែនទែនម្ចាស់ដើមមកម្ចាស់បងប្អូនណាបាទផ្លាក់លេខកំងបាទ8689បាទគាត់ឡើងទៅ Raptor ហើយស្អាតមែនទែនណាបងប្អូនបាទអេមបាទអញ្ចឹងពុកម៉ែបងប្អូនណាទៅរក XLT ឡើង Raptor ហើយបាទរូឡានស្អាតលះជើងតតងមកគ្រឿងនេះបានតានាមខកម្ដងឡើយលេងតែមហើយបាទលេងកាងវ៉ាល់ត្រាក់អីហើយបងប្អូនណាបាទចឹងនៅសល់តែ stop ក្រោយហើយយ៉ាងទៀតទេបាទបងប្អូនអាចទិញទៅលេងថែមតិចតួចបានហើយបាទផ្ទះធំមែនទែនផ្ទះម្ចាស់ឡានណាបងប្អូនបាទចឹងយើងមកដល់ផ្ទះផ្ទាល់ផ្ទាល់ចឹងបាទណាបងប្អូនទិញពីស្កៅតូទៅមានប្រវត្តិច្បាស់លាស់បាទនេះគឺរូបរាងដើមផែនទាំងស្រុងបាទកង់ស្គូអត់ដាច់ទេបាត់ក្រោមវិញស្អាតបាទនៅលេខកូដនៅតែមនៅកលោគ្រប់កន្លែងទាំងអស់បាទណាស្អាតលះបងប្អូនបាទចឹងជើញមកបាទកលោតិចបងប្អូនណាបាទតោះបងប្អូនបើក្នុងឲ្យមើលកលោតិចបាទក្នុងមានស្រោមពូកម្លាជើង VIP ហើយបាទ 14,000 គីឡូគីឡូស៊ីនបងប្អូនណាបាទហើយជាពិសេសគឺនៅធានាពីក្រុមហ៊ុនបាទប៉ូឡានេះក៏សវិសនៅក្រុមហ៊ុនជាប្រចាំបាទខាងលើនៅថងសុតនៅឡើយបងប្អូនបាទអញ្ចឹងអេមែនតើមកគ្រឿងនេះបងប្អូនបាទបាទម៉ាស៊ីនត្រជាក់ក្រោយមកក៏ play បងប្អូនណាបាទអេតាគឺស្អាតលះបងប្អូនអញ្ចឹងបញ្ញាប្រុសរត់ឡើងណាជាពិសេសមកគ្រឿងនេះគឺឡើងទៅ Raptor ហើយទៀតបាទតោះឥឡូវនាំបងប្អូនទៅមើលប្លុកម៉ាស៊ីនមួយខ្ញុំតិចដើម្បីបង្ហាញជូនលម្អិតផែនដើមទាំងស្រុងតែម្ដងពីផ្ទះម្ចាស់គាត់ផ្ទាល់បាទនេះបងប្អូនបាទម៉ាស៊ីនគឺនៅកលោ7ពណ៌ខ្ចៅខ្ចងដល់7ពណ៌បាទអត់មានអីទៅទេបងប្អូនអើយបាទបាទម៉ាស៊ីនប្រអប់លេខអីគឺនៅធានាពីក្រុមហ៊ុនបាទនេះតាក់បោ2បងប្អូនតាក់បោផ្លោះបាយទូបោបាទ HLT បាទស្អាតលះតែម្ដងបងប្អូនអើយបាទចឹងអ្នកដែលរោ Ford HLT ឡើង Raptor ហើយបាទម្ចាស់ដើមគាត់ខាតហើយឡើងហើយស្រេចទៀតចេះបងប្អូនចេញទិញមួយគ្រឿងនេះបានណាបាទទានៀមខកម្ដងឡើយអេមតែម្ដងបងប្អូនណាបាទបាទឡូវរួចរាល់ហើយបាទខ្ញុំរៀបចំចេញដំណើរទៅធនាគារដើម្បីទទួលទាត់លុយឲ្យគាត់បងប្អូនណាបាទបាទអញ្ចឹងបងប្អូនបាទ Rally ក៏មាន HLT ក៏មាន Raptor ក៏មាន
វ៉ាត្រាក់ក៏មានពីសុខាអូតូបាទឥឡូវរួចរាល់ចប់សັບគ្រប់ហើយបងប្អូនណាបាទខ្ញុំរៀបចំចេញដំណើរទៅសៀមរាបវិញហើយបាទចឹងចង្កាត់បានស្តុកថ្មីមួយគ្រឿងទៀតហើយបងប្អូនណាបាទ HLT បាទអេមខ្លាំងឡើងទៅ Raptor ហើយចាយសម្រាប់មែនទែនបងប្អូនចាប់អារម្មណ៍ឲ្យតាក់ទងតាមលេខទូរស័ព្ទបានអរគុណគ្រប់លាបាយបាយ